បាទតពុធធម្មជាតិដែលគួរឲ្យភ្ញាក់ផ្អើលមួយដែលហៅថាទឹកភ្នែកពណ៌ខៀវបានបំភ្លឺទឹកសមុទ្រចេញពីកោះភីងឋានក្នុងខេត្តហ្វូជៀនភាគខាងកើតប្រទេសចិនកាលពីពេលថ្មីៗនេះមានចំណុចពណ៌ខៀវភ្លឺភ្លឺនៅពេលយប់នៅតំបន់ឆ្នេរភីងឋានហាក់ដូចជាមានគីវ៉េដែលជាអាកំបាំងដ៏ភ្លឺចែងចាំងនៅក្រោមជើងអ្នកដែលដើរកាត់ទឹកសមុទ្របាទតពុធធម្មជាតិនេះជាធម្មតាកើតឡើងនៅចន្លោះខែឧសភាដល់ខែតុលាជារៀងរាល់
ហើយពីប្រភេទគឺស៊ីព្រីដេណានិងណុកធីលូកាសៃអិនធីលិននៅពេលដែលវាត្រូវបានជំរុញដោយបរិយាកាសខាងក្រៅស៊ីព្រីដេណានិងបញ្ចេញសារធាតុលូស៊ីហ្វេរីននិងលូស៊ីហ្វេរិកទៅក្នុងទឹកដែលបណ្ដាលឲ្យមានប្រតិកម្មគីមី។លើពីនេះទៅទៀតណុកធីលូកាសៃអិនធីលិនគឺជាប្រភេទនៃសារពាង្គកាយចំនួនក្រហមដែលត្រូវបានចែកចាយនៅក្នុងតំបន់សមុទ្រនៃពិភពលោក។សារពាង្គកាយនេះបានបញ្ចេញសារធាតុគីមីមួយដែលហៅថា Biolumineseine នៅក្នុងទឹកដែលម